Oh, semana mode ni. Satu. Anjak sop kon chai prosrei tong ak khnia na nai trong ni ko mien lok bon thuen na trai che swamai na hai lok bon tha na phariye prom tang kon chai trai che kon na ti 3 na srei bon mari na nang swamai prom tang kon chai na tong ak khnia na boi at lơ doy kon prosrei bon thida basa mangkat tong ak na som bong aom chat na bai snap prasang swam chi nang bot thot doy sik dai krop che bjaoy ទីយកនៅមហាកុសលនៃកើតឡើងដល់ពីការងាររវៈចំពោះពធនេះទូទឹះបុណ្យកុសលចំពោះវិបាកបដិសន្ធិវិញ្ញាណណារបស់ញោមស្រីបុណ្យសាវីដែលគាត់បានបែកចែកឋានទៅកាន់លោកខាងមុខហើយណាចំនួន100ថ្ងៃណាកាលពីវេលាម៉ោង 6:00 នាទីព្រឹកថ្ងៃអាទិត្យទី14ខែសីហាឆ្នាំ2022ណាត្រឹមថ្ងៃ200ខែស្រាបឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ក្នុងចន្ទវាយុ64ឆ្នាំណាដោយរោគជាពីតណាដើម្បីឲ្យបានជាប្រយោជន៍សេចក្តីសុខសេចក្តីចម្រើនដល់ញោមស្រីបុណ្យសវីនៅក្នុងជាតិថ្មុកណាក្នុងទីដែលកើតហើយសូមកូនចៅប្រុសស្រីទាំងអស់គ្នាបងអោនចិត្តស្ដាប់បសំស្វាតជាបធរក៏ដូចជាបំពេញនូវកិច្ចកម្មកុសលផ្សេងផ្សេងដល់ទាំងអស់គ្នាដោយសេចក្តីគោរពចាប់ពីថ្ងៃនេះរហូតដល់បញ្ចប់ថ្ងៃស្អែកដូចតទៅសូមអនុមោទនាអ្នកមោទសង្ឃគវតោអរហតោសម្មាសម្ពុទ្ធសនមោទសង្ឃគវតោand the
Amen.
ติปัญจสิกหาปฏิยนิสาทุกังกัตวาอัปมาตินะนิจกาลังสัมมารถิตาเปียงอามิภันเตไสเลนะสกตังยันเตไสเลนะโพกสัมปาติยาไสเลนะนะปุตังยันเตตัสมาไสลังวิสัทธายิสาธุสาธุสาธุสัมปันธัสสะนะโมNamo Tassa Bhagavata Arahata Sammasambuddhassa
Ngang.